លោកប្រាក់សុខុនការប្រែការទូតប្រពៃណីជាការទូតសេដ្ឋកិច្ចនិងទេសចរអង្គការលើកលែងទោសអន្តរជាតិជារបាយការណ៍រិះគន់តុលាការកម្ពុជាចំពេលឃោសនាបោះឆ្នោតគណៈបកប្រឆាំងចាត់ទុករឿងរ៉ាវដែលកើតឡើងលើសមាជិកខ្លួនថាជារឿងនយោបាយអតីតមេដឹកនាំផ្ដាច់ការប៉ាណាម៉ាជាមិត្តនឹងជាសត្រូវអាមេរិកបានស្លាប់លោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi ផ្ដើមទស្សនកិច្ចមួយជុំទ្វីបអឺរ៉ុបដោយផ្ដើមទៅអាល្លឺម៉ង់មុនគេការសិក្សាបង្ហាញថាប្រើប្រាស់ Facebook ច្រើនជ្រុលធ្វើឲ្យប៉ះពាល់សុខភាព RFI នៅថ្ងៃនេះប្រមុខការទូតខ្មែរបានអះអាងថាបន្ទាត់នយោបាយការទូតរបស់កម្ពុជាគឺការប្រែការទូតបែបប្រពៃណីទៅការទូតសេដ្ឋកិច្ចវប្បធម៌និងទេសចរតាមការបញ្ជាក់របស់លោកប្រាក់សុខុនកំណែទម្រង់នេះគឺដើម្បីសម្របតាមស្ថានភាពវិវត្តរបស់ពិភពលោកនិងភាពពិតជាក់ស្ដែងរបស់កម្ពុជាការលើកឡើងយ៉ាងដូចនេះគឺនៅក្នុងពិធីចែករំលែកបទពិសោធន៍ទៅកាន់ក្រុមនិស្សិតប្រមាណ500នាក់នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុន CJCC ហេងឧត្តមលំអិតព័ត៌មានរដ្ឋមន្ត្រីការបរទេសខ្មែរបានបញ្ជាក់ប្រាប់ក្រុមនិស្សិតថាកម្ពុជាត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ថាមកពីណាកម្ពុជានៅទីណាហើយចង់ឬអាចទៅណាបានទៀតនៅក្នុងស្ថានភាពបច្ចុប្បន្នដោយផ្អែកទៅលើសភាពការពិភពលោកនិងផ្អែកទៅលើតម្រូវការផ្ទាល់ខ្លួនលទ្ធភាពនិងសមត្ថភាពផ្ទាល់របស់កម្ពុជាហេតុនេះហើយបានជានយោបាយការទូតរបស់ខ្មែរត្រូវតែកែប្រែពីការទូតបែបប្រពៃណីទៅជានយោបាយការទូតសេដ្ឋកិច្ចវប្បធម៌និងទេសចរលោកប្រាក់សុខុនបានគូបញ្ជាក់ថានេះគឺដើម្បីជំរុញកំណើនសេដ្ឋកិច្ចដែលជាចរន្តឈាមសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចជាតិហើយនយោបាយការទូតដូចនេះក៏ដើម្បីជួយលើកស្ទួយការពារអធិបតេយ្យភាពបូរណភាពទឹកដីការពារសន្តិសុខជាតិនិងស្ថិរភាពនៅក្នុងស្រុកទេសផងដែរក៏ប៉ុន្តែកម្ពុជានៅតែប្រកាន់យ៉ាងម៉ឺងម៉ាត់ពីគោលនយោបាយអព្យាក្រឹតមិនចូលបកសម្ព័ន្ធឬដើរតាមមហាអំណាចណាមួយដាច់មុខនោះដែរនៅត្រង់ចំណុចនេះរដ្ឋមន្ត្រីការបរទេសសង្កត់ធ្ងន់ថាកម្ពុជាមិនទ្រមហាយៈចិនទេប៉ុន្តែខ្មែរមានទំនាក់ទំនងពិសេសទំនាក់ទំនងពិសេសនេះគឺផ្អែកទៅលើវប្បធម៌ដ៏យូរលង់នៃប្រទេសទាំងពីរនិងផ្អែកទៅលើសេដ្ឋកិច្ចដែលចិនបានក្លាយជាម្ចាស់ជំនួយធំជាងគេនៅកម្ពុជាដោយឡែកចំពោះសហរដ្ឋអាមេរិកវិញកម្ពុជានៅតែអរគុណអាមេរិកដែលបានទទួលនាំចូលទំនិញសម្លៀកបំពាក់យ៉ាងធំជាងគេទី1របស់កម្ពុជាដូច្នេះហើយដើម្បីជាផលប្រយោជន៍សេដ្ឋកិច្ចរបស់កម្ពុជាមិនអាចផ្អៀងឬទ្រទៅខាងណាមួយដាច់មុខនោះដែរប្រមុខការទូតខ្មែរក៏បានលើកឡើងពីស្ថានភាពពិភពលោកដែលកំពុងតែញាំញីដោយវិបត្តិជនភៀសខ្លួនអំពើភេរវកម្មនិងសង្គ្រាមរួមទាំងចំនួនរ៉ាំរ៉ៃមានជាអាចនៅអ៊ីរ៉ង់ស៊ីរីអាហ្វ្រិកកណ្ដាលអាហ្គានីស្ថានកូរ៉េខាងជើងនិងជាពិសេសនៅអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនជាដើមលោកប្រាក់សុខុនលើកសរសើរថាស្រុកខ្មែរបន្តរក្សាបានសន្តិភាពដោយសពថ្ងៃគឺជាសំណាងរបស់កម្ពុជាចំពោះជំហររបស់កម្ពុជាក្នុងការទទួលស្គាល់របបសឹកថៃត្រូវប្រមុខការទូតប្រាក់សុខុនពន្យល់ថានេះគឺមិនមែនជាលើកទី1ទេដែលកម្ពុជាទទួលស្គាល់របបថ្មីកើតក្រោយរដ្ឋប្រហារនៅថៃចំណែកប្រទេសនៅក្នុងតំបន់អាស៊ាននិងនៅលើពិភពលោកក៏ទទួលស្គាល់ដូចគ្នាដែរចំពោះលោករដ្ឋមន្ត្រីការបរទេសការធ្វើដូច្នេះគឺដើម្បីផលប្រយោជន៍ជាតិរួមជាអាចផលប្រយោជន៍ពាណិជ្ជកម្មហើយក៏មានដែរពលករខ្មែរជាង1លានអ្នកដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃសូមស្ដាប់សេចក្តីពន្យល់របស់លោកប្រាក់សុខុនបើគិតពីរដ្ឋធម្មនុញ្ញរបស់កម្ពុជានៅពេលដែលមានរដ្ឋប្រហារនៅពេលដែលឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអចារ្យប្រកាសរដ្ឋប្រហារចាត់ពីពេលនោះមកគឺមានពាក្យនិយាយច្រើនចេញពីមជ្ឈដ្ឋានក្រមអាល់កុហុលនិងក្រមអតីតរដ្ឋាភិបាលហ្នឹងថាគេនឹងបង្កើតរដ្ឋាភិបាលមានប្រទេសមានន័យថាម៉េចរដ្ឋាភិបាលដែលតាំងនៅក្រៅប្រទេសហើយក្រៅប្រទេសមានណាមានមកសុខស្មាយខ្លះមកយើងតបយើងស្អីយើងអីនោះអញ្ចឹងតែយើងទទួលបានទេទទួលបានទេទី1រដ្ឋធម្មនុញ្ញយើងខាងគាត់យើងនិយាយមិញយើងថាអត់មានទទួលវត្តមានទៅក្រៅទេពីវត្តមានមកយើងអត់មានទៅក្រៅទេហើយក៏អត់មានទទួលវត្តមានបរទេសយកជាបរទេសមកក្នុងប្រទេសក្នុងប្រទេសមកខ្លួនដែររដ្ឋធម្មនុញ្ញគឺថាទេមកទេបានហើយជាផលប្រយោជន៍គឺងាប់ផលប្រយោជន៍របស់កម្ពុជាយើងនៅកន្លែងណានៅពេលនេះជាពលរដ្ឋយើងជាង1លានអ្នកកំពុងធ្វើការទាំងស្របច្បាប់ទាំងអត់ច្បាប់នៅក្នុងប្រទេសថៃជាង1លានអ្នកគាត់ថ្ងៃមុនតែ200,000អ្នកបកចូលមកទឹកដីយើងវិញដោយសារតែការផិតភ័យថារដ្ឋាភិបាលគេនឹងចាប់អ្នកដែលធ្វើការខុសច្បាប់របស់យើងគឺវាជាចំនួនហ្នឹងគាត់ទទួលហើយអញ្ចឹង
យើងអត់គិតប្រជាពលរដ្ឋយើងមកលៀនអ្នកដែលកំពុងធ្វើការនៅថៃទៀតឬបើសិនតែយើងថាហេអត់បដិសេធមិនទទួលស្គាល់រដ្ឋាភិបាលនេះម្យ៉ាងគេទៅអស់ឯងលើក្រោយគេអាហ្នឹងក៏ប្រកមើលតែយូរឆាប់គុំគេធ្វើការជាមួយលោកដុល្លារត្រាំអញ្ជើញឧត្តមសេនីយ៍ប្រយុទ្ធចន្ទរឆាទៅធ្វើទស្សនកិច្ចនៅទីមានសេដ្ឋវិមានប៉ុន្តែគេទទួលស្គាល់ពេញធឹងហ្នឹងហើយបើកាលនោះយើងឡៃទៅថានៅអូសជើងអីណាឡៃគិតចេះសិនពីខ្ញុំប្រកាន់លទ្ធិប្រជាធិបតេយ្យខ្លាំងណាស់ណាខ្ញុំអត់ទេខ្ញុំមិនអាចទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីរដ្ឋាភិបាលនោះបានទេងប់ចំណែកអង្គការលើកលែងទោសអន្តរជាតិ Amnesty International នៅថ្ងៃទី30 ឧសភានេះបានចេញផ្សាយរបាយការណ៍ថ្មីស្ដីអំពីប្រព័ន្ធតុលាការដែលមិនយុត្តិធម៌នៅកម្ពុជាជារបាយការណ៍ដែលបានរិះគន់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាចំពេលដែលប្រទេសនេះកំពុងរៀបចំយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់គណៈបកប្រឆាំងបានស្វាគមន៍ចំពោះរបាយការណ៍នេះប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានចាត់ទុករបាយការណ៍នេះថាមានចរិតនយោបាយនិងលំអៀងទៅរកគណៈបកប្រឆាំងវ៉ាសំណាប់លំអិតព័ត៌មាននៅក្នុងរបាយការណ៍ជាភាសាអង់គ្លេសកម្រាស់ជាង30ទំព័រនេះបានចោទប្រកាន់ដោយត្រង់ទៅលើរដ្ឋាភិបាលកម្ពុជាថាកំពុងប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបំបិទសម្លេងអ្នករិះគន់រដ្ឋាភិបាលកម្ពុជារបាយការណ៍ដែលមានចំណងជើងថាប្រព័ន្ធតុលាការដែលមិនយុត្តិធម៌នេះបានកត់សម្គាល់ថាចាប់តាំងពីក្រោយការបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013មកប្រព័ន្ធតុលាការកម្ពុជាហាក់បានតម្រង់ទិសវាយប្រហារទៅលើអ្នកការពារសិទ្ធិមនុស្សសកម្មជនសហជីពសកម្មជនដីធ្លីនិងសកម្មជនគណៈបកប្រឆាំងដែលជាគូប្រជែងដ៏ខ្លាំងក្លារបស់គណៈបកកាន់អំណាចបើតាម Amnesty International ការក្តោបយកប្រព័ន្ធយុត្តិធម៌យ៉ាងណែនដៃបាននាំអំណាចឲ្យរាជរដ្ឋាភិបាលកម្ពុជាក្នុងការចោទប្រកាន់និងចាប់ខ្លួនទៅលើសមាជិកនិងសកម្មជនគណៈបកប្រឆាំងដែលគិតមកទល់នឹងពេលនេះមានសកម្មជនសិទ្ធិមនុស្សអ្នកនយោបាយសរុប27នាក់ហើយដែលត្រូវបានចាប់ឃុំខ្លួននៅក្នុងតុលាការហើយមនុស្សជាង100នាក់ផ្សេងទៀតបានក្លាយជាកម្មវត្ថុនៃការចោទប្រកាន់នៅក្នុងសំណុំរឿងព្រហ្មទណ្ឌរបាយការណ៍នេះបានចោទប្រកាន់តុលាការកម្ពុជាដោយត្រង់ថាមានចេតនារក្សាទុកសំណុំរឿងជាច្រើនដោយមិនដំណើរការស៊ើបអង្កេតឬក៏កាត់ទោសនោះទេអ្វីជាការកត់សម្គាល់ការចេញផ្សាយរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិនៅពេលនេះគឺចំពេលដែលប្រទេសកម្ពុជាកំពុងតែរៀបចំការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4ដែលអ្នកវិភាគមួយចំនួនបានលើកឡើងថាអាចនឹងធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពរបស់គណៈបកកាន់អំណាចផងដែរប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានចាត់ទុករបាយការណ៍នេះថាជារបាយការណ៍ដែលមានចរិតនយោបាយនិងគ្មានតម្លៃសម្រាប់ការគិតនោះទេលោកបានចាត់ទុករបាយការណ៍នេះថាបានសម្ដៅវាយប្រហារមកលើរដ្ឋាភិបាលកម្ពុជានៅមុនពេលបោះឆ្នោតយ៉ាងណាក៏ដោយលោកផៃស៊ីផានបានការពីចំណាត់ការរបស់តុលាការកម្ពុជាលើករណីទាំងនេះថាគឺជាការអនុវត្តច្បាប់តែប៉ុណ្ណោះចំណែកលោកជឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានស្វាគមន៍ចំពោះរបាយការណ៍នេះនិងបានចាត់ទុកថាជារបាយការណ៍ដែលបានផ្ដល់ភាពយុត្តិធម៌ដល់គណៈបកប្រឆាំងសកម្មជនសិទ្ធិមនុស្សនិងអ្នកអត្ថាធិប្បាយមួយចំនួនដែលកំពុងរងបណ្ដឹងនៅក្នុងប្រព័ន្ធតុលាការកម្ពុជាលោកបានចាត់ទុករបាយការណ៍នេះថានឹងអាចជួយដល់ការសម្រេចចិត្តរបស់ប្រជាពលរដ្ឋកម្ពុជានៅក្នុងពេលបោះឆ្នោតនាពេលខាងមុខនេះយ៉ាងណាក៏ដោយនៅពេលបិទបញ្ចប់របាយការណ៍របស់ខ្លួន Amnesty International បានផ្ដល់អនុសាសន៍ជាច្រើនចំណុចដល់រដ្ឋាភិបាលកម្ពុជាក្នុងនោះក៏បានទាមទារឲ្យតុលាការកម្ពុជាទម្លាក់ចោលការចោទប្រកាន់ទៅលើសកម្មជនទាំងនោះផងដែរដើម្បីធានាឲ្យបរិយាកាសឃោសនាបោះឆ្នោតមានភាពល្អប្រសើរនិងមានភាពស្មើភាពគ្រប់គណៈបកនយោបាយពិសេសការដង្ហែក្បួនប្រព្រឹត្តដោយភាពរលូនរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈព្រមទាំងបញ្ជាបានការកកស្ទះចរាចរណ៍សាលារដ្ឋាភិបាលភ្នំពេញបានស្នើឲ្យប្រជាពលរដ្ឋបញ្ជាការធ្វើចរាចរណ៍ជាបណ្ដោះអាសន្ននៅថ្ងៃទី2ខែមិថុនានៅផ្លូវ60ម៉ែត្ររហូតដល់រង្វង់មូលចំចៅមួយរយៈពេលចុងក្រោយនេះពលគឺនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់តែម្ដងគណៈបកសង្គ្រោះជាតិបានជួបរឿងមិនល្អផ្ទួនដូចជារឿងតុលាការខេត្តតាកែវក៏ហៅសមាជិកបកប្រឆាំងឲ្យចូលខ្លួននៅថ្ងៃទី31ឧសភារឿងតុលាការឃុំខ្លួនប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តពោធិ៍សាត់ដែលសារតែរឿងគ្រោះថ្នាក់ចរាចរណ៍និងរឿងអសកម្មផ្សេងទៀតដែលបានកើតឡើងពេលហែកក្បួនឃោសនាបោះឆ្នោតជាដើមសម្រាប់គណៈបកសង្គ្រោះជាតិរឿងរ៉ាវទាំងអស់នេះគឺជារឿងនយោបាយពីព្រោះថារឿងខ្លះគេមិនប្តឹងទៅកោចបទេតែបែរជាប្តឹងទៅកាន់តុលាការវិញលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិ
សន្និដ្ឋានថាគឺជារឿងនយោបាយសុទ្ធសាធពីព្រោះរឿងខ្លះត្រូវប្រឹងទៅកោជបជាអ្នកដោះស្រាយបែរជាគាត់អត់ទៅប្រឹងទៅកោជបទេពីព្រោះកោជបឥឡូវគេធ្វើការល្អជាងមុនគេសម្រេចអីវាមានយុត្តិធម៌ជាងមុនហើយគាត់អត់ប្រឹងទេគាត់ប្តឹងទៅតុលាការជាសកម្មភាពដែលតាក់ទងនឹងការបោះឆ្នោតលើកលែងតែករណីដូចនៅពោធិ៍សាត់ដូចនៅអីហ្នឹងគឺបើសាត់នឹងសម្របសម្រួលករណីនឹងសម្របសម្រួលគ្នាបានហើយខ្ញុំសូមជម្រាបព័ត៌មានដែលគេប្រាប់មកខ្ញុំហ្នឹងគឺថាមានអ្នកជនមិនស្គាល់មុនទៅបង្ខំឲ្យជនរងគ្រោះនឹងប្តឹងទៅទៀតណាប្តឹងដើម្បីយកលេសហ្នឹងប្រើប្រាស់ព្រឹត្តិការណ៍ហ្នឹងដើម្បីចាប់គ្នាដើម្បីយកទៅដាក់ពន្ធនាគារខ្ញុំឆ្ងល់ចុះបើសិនជាគ្រោះថ្នាក់ចរាចរណ៍ណាបើសិនជាខាងភាគីដែលបានប្រព្រឹត្តខុសជាមួយនឹងខាងភាគីនោះគេស្រោះស្រួលគ្នាហើយវាមានតែរឿងសំណងហើយហេតុអីបានជានៅតែរៀបចំជាដំណើរការដើម្បីចាប់គ្នាដាក់គុកហើយចុះអ្នកដែលបុកគេស្លាប់ប្រហែលមុនមានដល់ទៅឡានរបស់សភាទៀតហើយចុះអ្នកបើកបរហ្នឹងមិនក៏មិនទៅចាប់ដាក់ពន្ធនាគារមិនក៏មិនធ្វើយ៉ាងម៉េចឲ្យនេះទៅហើយអ្នករងគ្រោះរងអំពើអយុត្តិធម៌ហើយគេនិយាយពេញ Facebook ទាំងអស់ចំណែករឿងនេះគឺគ្នាដែលអ្នកពុតខុសតាមធម្មតារឿងគ្រោះថ្នាក់ចរាចរណ៍វាមានដោយចេតនាដោយអចេតនាប៉ុន្តែរឿងទាំងអស់នេះដោយអចេតនាសុទ្ធសាធប៉ុន្តែគេរលេសរឿងសពគ្រប់បែបយ៉ាងដើម្បីគម្រាមកំហែងនឹងម្នាក់ពីរនាក់នោះធ្វើឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដទៃទៀតមានការបារម្ភប៉ុន្តែខ្ញុំសូមជម្រាបថាវាអត់មានន័យទេការធ្វើបែបនេះវាបង្កើនឲ្យប្រជាពលរដ្ឋកាន់តែមានការជឿចាំប៉ុន្តែនៅចំពោះគណៈបក្សសង្គ្រោះជាតិនឹងមានវិធានការឬក៏ដោះស្រាយយ៉ាងណាទៅចំពោះរឿងរ៉ាវដែលបានខ្ញុំសូមជម្រាបហើយតុលាការអត់ឯករាជ្យទេដរាបណាគណៈបក្សសង្គ្រោះជាតិមិនទាន់កាន់អំណាចក្នុងរដ្ឋាភិបាលកែតម្រង់ប្រព័ន្ធតុលាការទេគឺដរាបនឹងយើងត្រូវទ្រាំទ្រស្ថានភាពនឹងការជឿចាប់បែបនេះជារឿងរហូតអគុណវណ្ណសុគន្ធាដែលបានរៀបចំប្រសាសន៍របស់លោកយឹមសុវណ្ណគិតត្រឹមរសៀលថ្ងៃអង្គារនេះប្រជាពលរដ្ឋរស់នៅអគារបឌីងសបានយល់ព្រមចុះកិច្ចសន្យាលក់ទិញបន្ទប់ស្នាក់នៅរបស់ខ្លួនបានចំនួន464បន្ទប់ឬស្មើនឹង 94% នៃចំនួនបន្ទប់សរុប492បន្ទប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ចុះថ្ងៃទី30ខែឧសភានៅក្នុងកិច្ចសន្យាលក់ទិញពលរដ្ឋយល់ព្រមលក់បន្ទប់របស់ខ្លួននៅក្នុងតម្លៃ$1,400នៅក្នុង1ម៉ែត្រការ៉េទៅឲ្យក្រុមហ៊ុនជប៉ុន Aragawa ដើម្បីអភិវឌ្ឍឡើងវិញហើយបើសិនជាគ្មានការប្រែប្រួលទេបន្ទាប់ពីចុះកិច្ចសន្យានិងទទួលប្រាក់រួចប្រជាពលរដ្ឋនឹងផ្ដើមរើអីវ៉ាន់ចេញពីអគារប៊ូឌីងសចាប់តាំងពីថ្ងៃទី6ខែមិថុនារហូតដល់ថ្ងៃទី6ខែកក្កដាដោយក្រសួងក៏នឹងឧបត្ថម្ភទឹកប្រាក់$100បន្ថែមទៀតទៅលើថ្លៃដឹកជញ្ជូនអីវ៉ាន់របស់ពួកគេផងដែរគួរជម្រាបជូនថាបន្ទាប់ពីការចុះកិច្ចសន្យាលក់ទិញរួចរាល់ប្រជាពលរដ្ឋបានសម្រេចយកថ្ងៃទី10ខែមិថុនាឆ្នាំ2017ខាងមុខដើម្បីជប់លៀងសាមគ្គីអបអរសាទរគម្រោងអគារប៊ូឌីងសទទួលបាននូវជោគជ័យនេះបើតាមការចុះផ្សាយនៅលើ Facebook ផ្លូវការរបស់លោកជាសុផារ៉ាយើងសង្កេតមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីនៅថ្ងៃអង្គារទី30ឧសភានេះលោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi ផ្ដើមទស្សនកិច្ចមួយជុំទ្វីបអឺរ៉ុបលោក Modi បានទៅដល់ទឹកដីអាល្លឺម៉ង់នៅយប់ថ្ងៃច័ន្ទទី29ឧសភានិងបានទទួលជួបដោយសមាភិកីអាល្លឺម៉ង់លោកស្រី Angela Merkel នៅព្រឹកថ្ងៃអង្គារទី30ឧសភានេះគោលដៅនៃដំណើរទស្សនកិច្ចគឺដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសអាល្លឺម៉ង់និងអឺរ៉ុបវត្តមានប្រមុខរដ្ឋាភិបាលឥណ្ឌានៅក្នុងទឹកដីអឺរ៉ុបនេះពេលនេះបានធ្វើឡើងបន្ទាប់ពីលោកស្រី Merkel បានអំពាវនាវឲ្យអឺរ៉ុបស្វែងរកអនាគតដោយខ្លួនឯងនិងបានសម្ដែងការខកចិត្តខ្លាំងចំពោះជំហររបស់លោកប្រធានាធិបតីអាមេរិក Donald Trump គុជគុណធារាជូនព័ត៌មានពិស្ដាជំនួបរវាងលោក Narendra Modi និងលោកស្រី Angela Merkel បានធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកស្រី Merkel បានត្រឡប់ពីជំនួបកំពូល G7 និងបានថ្លែងធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលស្ដីពីចំណងតាក់ទងរវាងអាល្លឺម៉ង់ជាមួយបណ្ដាប្រទេសសម្ព័ន្ធមិត្តផ្សេងទៀតលោកស្រី Merkel បានថ្លែងច្បាស់ដោយមិនលាក់លៀមថាអាល្លឺម៉ង់នឹងមិនអាចបន្តពឹងពាក់លើប្រទេសដៃគូប្រពៃណីបានទៀតឡើយពិសេសអាមេរិករបស់លោក Donald Trump ឬមួយអង់គ្លេសដែលបានសម្រេចចិត្តចាកចេញពីអឺរ៉ុបកន្លងមកលោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ធ្លាប់បាននិយាយច្រើនលើកច្រើនសារពីការងាកទៅរឹតចំណងសេដ្ឋកិច្ចជាមួយបណ្ដាប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងដូចយ៉ាងប្រទេសឥណ្ឌាគួរជម្រាបជូនថាអាល្លឺម៉ង់ជាដៃគូពាណិជ្ជកម្មទី1របស់ឥណ្ឌានៅផ្ទៃក្នុងអឺរ៉ុបដែលមានក្រុមហ៊ុនរោងចក្រសហគ្រាសអាល្លឺម៉ង់ជាង1,600ស្ថិតក្នុងទឹកដីឥណ្ឌានិងបានផ្ដល់ការងារឲ្យមនុស្សប្រមាណជា40,000 នាក់នៅថ្ងៃនេះលោក Modi និងលោកស្រី Merkel បានចូលរួមប្រជុំអន្តររដ្ឋាភិបាលនិងបានធ្វើសន្និសីទកាសែតរួមគ្នានៅក្នុងឱកាសទស្សនកិច្ចនោះអាល្លឺម៉ង់និងឥណ្ឌាបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនរួមមានវិស័យពាណិជ្ជកម្មកិច្ចសហប្រតិបត្តិការនិងវិស័យការពារ
ក្រៅពីពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីអាល្លឺម៉ង់ឥណ្ឌាលោកម៉ូឌីនិងលោកស្រីមែកកិលដែលនឹងត្រូវចូលរួមជំនួបកំពូល G20 ក្នុងទឹកដីអាល្លឺម៉ង់នាដើមខែកក្កដាខាងមុខក៏ត្រៀមផ្ដល់សន្ទុះឡើងវិញនៅកិច្ចព្រមព្រៀងដោះដូរសេរីនិងវិនិយោគរវាងអឺរ៉ុបនិងឥណ្ឌាបេសកកម្មរបស់លោកម៉ូឌីនៅអឺរ៉ុបពេលនេះបានធ្វើឡើងចំពេលដែលចិនកំពុងមានគម្រោងស្ថាបនាច្រកផ្លូវសេដ្ឋកិច្ចដែលតភ្ជាប់រវាងចិនអឺរ៉ុបនិងអាហ្វ្រិកក្រៅពីប្រធានរឿងសេដ្ឋកិច្ចចំនួននៅសមុទ្រចិនខាងត្បូងក៏ត្រូវបានលោកម៉ូឌីនិងលោកស្រីមែកកិលលើកយកទៅនិយាយដែរថ្លែងនៅមុនមកដល់ទឹកដីអាល្លឺម៉ង់លោកម៉ូឌីបានថ្លែងថាដៃគូយុទ្ធសាស្ត្ររវាងឥណ្ឌានិងអាល្លឺម៉ង់ស្ថិតលើតម្លៃប្រជាធិបតេយ្យនិងកិច្ចសន្យានៅក្នុងសណ្ដាប់ធ្នាប់ពិភពលោកដោយផ្អែកលើច្បាប់អន្តរជាតិបន្ទាប់ពីប្រទេសអាល្លឺម៉ង់លោកនាយករដ្ឋមន្ត្រីឥណ្ឌានឹងបន្តទស្សនកិច្ចនៅក្នុងប្រទេសបារាំងអេស្ប៉ាញនិងប្រទេសរុស្ស៊ីចំណែកអតីតមេដឹកនាំផ្ដាច់ការប៉ាណាម៉ាលោក Manuel Nogueira ដែលជានិមិត្តរូបនៃកំហុសនយោបាយអាមេរិកនៅអាមេរិកកណ្ដាលនៅក្នុងទសវត្សរ៍ឆ្នាំ 70-80 បានស្លាប់នៅយប់ថ្ងៃច័ន្ទទី 29 ឆ្លងចូលថ្ងៃអង្គារទី 30 ឧសភានៅក្នុងជំនាយុ83ឆ្នាំដោយជំងឺដុសសាច់នៅក្នុងខួរក្បាលជាអតីតភ្នាក់ងារសម្ងាត់ CIA លោកManuel Nogueira រស់តែនៅក្នុងចម្រឹងដៃទេនៅក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះនៅក្នុងពន្ធនាគារនៅសហរដ្ឋអាមេរិកពីបទជួញដូរគ្រឿងញៀននៅក្នុងពន្ធនាគារបារាំងពីបទលាងលុយកខ្វក់និងតាំងតែពីឆ្នាំ 2011 មកនៅក្នុងពន្ធនាគារប៉ាណាម៉ាពីបទសម្លាប់សកម្មជននយោបាយបកប្រឆាំងតើ Manuel Nogueira ជានរណាហើយមានប្រវត្តិនយោបាយពាក់ព័ន្ធនឹងនយោបាយអាមេរិកនៅបរទេសយ៉ាងដូចម្តេចខ្លះសម្រងចាំតាមដានស្ដាប់បទអន្តរកម្មរបស់អៀងសុកមីនាពេលបន្តិចទៀតនេះបណ្ដាញសង្គម Facebook ធ្វើឲ្យមនុស្សមិនសប្បាយចិត្តនិងរហូតទៅដល់ប៉ះពាល់សុខភាពរបស់អ្នកប្រើប្រាស់ឬនេះគឺជាសំណួរដែលគេចោទឡើងសួរនៅសហរដ្ឋអាមេរិកនិងជាដើមហេតុដែលធ្វើឲ្យមានការសិក្សាទៅលើឥរិយាបថរបស់អ្នកប្រើប្រាស់ Facebook, Twitter, Instagram គឺទៅតែត្រូវបានអ្នកសិក្សាជាតិអង់គ្លេសវាយតម្លៃថាជាមូលហេតុដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់អ្នកប្រើប្រាស់ដែលជាយុវជនយើងស្ដាប់សេចក្តីរាយការណ៍របស់ជាងបុផានៅក្នុងមួយថ្ងៃតើមេដៃរបស់អ្នកអូសចុះឡើងនៅលើអេក្រង់ទូរស័ព្ទប៉ុន្មានដងចុចអក្សរ like ហើយនឹងសរសេរនៅលើទំព័របណ្ដាញសង្គម Facebook ប៉ុន្មានដងអ្នកស្រាវជ្រាវនៅខាងពីរូបនៃសាកលវិទ្យាល័យ Yale ហើយនិងសាកលវិទ្យាល័យ San Diego បានផ្ដល់ដំបូន្មានថាគេមិនត្រូវចូលប្រើញឹកញយបណ្ដាញសង្គម Facebook នោះទេហើយអ្វីបានជាដូច្នេះនៅក្នុងអត្ថបទមួយសម្រាប់ទស្សនាវដ្តីដែលផ្ដោតទៅលើកត្តាដែលជាឥទ្ធិពលទៅលើសុខភាពរបស់មនុស្សអ្នកស្រាវជ្រាវនៅខាងបានរកឃើញពីការជាប់ទាក់ទងគ្នារវាងការប្រើប្រាស់បណ្ដាញសង្គម Facebook ហើយនិងសុខភាពផ្លូវចិត្តរបស់មនុស្សដោយតាមដានជួបសម្ភាសអ្នកប្រើប្រាស់ Facebook ប្រមាណ 5,000 នាក់នៅក្នុងរវាងឆ្នាំ 2013 ហើយនិងឆ្នាំ 2015 គេរកឃើញថាអ្នកដែលបានចូលប្រើប្រាស់ Facebook ច្រើនជ្រុលបានជួបបញ្ហាសុខភាពដូចជាជំងឺថប់បារម្ភហើយនិងភាពឯកោអ្នកសិក្សាអាមេរិកនេះហ៊ានសរសេរទៀតថាអ្នកដែលឧស្សាហ៍ចូលទៅចុចអក្សរ like ច្រើនមិនឈប់នោះគឺមានឱកាសប្រឈមទៅនឹងការកើតជំងឺផ្លូវចិត្តពី5ទៅ 8% គឺច្រើនជាងអ្នកដែលប្រើប្រាស់ធម្មតាការសិក្សាមួយរបស់អ្នកស្រាវជ្រាវអង់គ្លេសដែលចុះផ្សាយនៅថ្ងៃសុក្រសប្តាហ៍មុនបានបង្ហាញថាបណ្ដាញសង្គមចំនួន4ដែលគេកំពុងតែពេញនិយមប្រើប្រាស់ច្រើននៅក្នុងពិភពលោកដូចជា Facebook, Twitter, Snapchat ហើយនិង Instagram គឺបានប៉ះពាល់ដល់សុខភាពផ្លូវចិត្តរបស់យុវជនតាមអ្នកសិក្សាអង់គ្លេសបណ្ដាញសង្គមជាពិសេស Instagram ជាដើមដែលជាកន្លែងបង្អួតសម្រាប់គ្នាទៅវិញទៅមកនោះគឺជាប្រភពដើមហេតុធ្វើឲ្យអ្នកប្រើប្រាស់ដែលជាយុវជនកើតជំងឺគេងមិនលក់តបប្រមល់ធ្លាក់ទឹកចិត្តហើយនិងឯកោជារួមអ្នកសិក្សាជាតិអាមេរិកហើយនិងអង់គ្លេសមិនបានទម្លាក់កំហុសហើយនឹងការទទួលខុសត្រូវទាំងស្រុងទៅលើក្រុមហ៊ុនបណ្ដាញសង្គមដូចជា Facebook នោះទេក៏ព្រោះថាការប្រើប្រាស់ដោយសមហេតុផលហើយនឹងសមរម្យមិនច្រើនជ្រុលគឺនៅតែនាំប្រយោជន៍ដល់អ្នកប្រើប្រាស់ដែលចេះបែងចែកពេលវេលារវាងមិត្តភ័ក្តិនៅក្នុងជីវិតពិតហើយនិងមិត្តនៅក្នុងបណ្ដាញសង្គមដូចជា Facebookយើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីអ្នកកាសែតអង់គ្លេសម្នាក់ត្រូវប៉ូលីសថៃចាប់ខ្លួនដោយសារតែយករបាំងមុខការពារឧស្ម័នមួយនិងអាវកាក់ការពារគ្រាប់កាំភ្លើងឆ្លងកាត់ប្រលានយន្តហោះទីក្រុងបាងកកអំឡុងពេលដែលគាត់ធ្វើដំណើរទៅយកព័ត៌មាននៅការប្រយុទ្ធប្រឆាំងនៅក្នុងទីក្រុងមូស៊ូលប្រទេសអ៊ីរ៉ាក់បើតាមប៉ូលីសថៃបញ្ជាក់នៅថ្ងៃអង្គារលោកតូនីជឹងដែលធ្វើការឲ្យទូរទស្សន៍ចិន CCTV ត្រូវបានឃាត់ខ្លួននៅប្រលានយន្តហោះសុវណ្ណភូមិកាលពីយប់ថ្ងៃច័ន្ទក្រោមច្បាប់ឆ្នាំ 1987 របស់ថៃ
ដែលអាចមានទោសដាក់ពន្ធនាគាររហូតដល់5 ឆ្នាំគួរជំរាបជូនថារបាំងមុខការពារអ៊ូស្មាននិងអាវការពារក្របកាំភ្លើងដែលអ្នកកាសែតនៅជុំវិញពិភពលោកប្រើប្រាស់ត្រូវបានចាត់ថាជាអាវុធសង្គ្រាមនៅប្រទេសថៃដែលទាមទារឲ្យមានអាជ្ញាប័ណ្ណវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាសន៍លោកជីមសវណ្ណលោកលើកឡើងថា$50,000សម្រាប់ឃុំសង្កាត់បានពីការចែករំលែកពីថវិកាជាតិហើយជារឿងអាចធ្វើទៅរួចក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃអៀងសុកមិញនឹងចូលខ្លួនមកអន្តរាគមពីអតីតមេដឹកនាំបដិការប៉ាណាម៉ាជាមិត្តនិងជាសត្រូវរបស់អាមេរិកបានស្លាប់នៅក្នុងនីតិបាត់ការរបស់យើងនៅថ្ងៃនេះស្រីសុភ័ក្រលើកឡើងពីគណៈបកផ្នែករួបរวมជាតិមានបេក្ខជននិគមដែលនិយាយតិចតែធ្វើសកម្មភាពច្រើននិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអក្សរសិល្ប៍ខ្មែររបស់វ៉ាន់ឌីកូអនភ្ញៀវប្រចាំថ្ងៃរឿងរ៉ាវជុំវិញការសន្យាផ្តល់ថវិកាចំនួន$50,000អាមេរិកសម្រាប់ឃុំសង្កាត់នីមួយៗដែលជាកម្មវិធីនយោបាយមួយរបស់គណៈបកសង្គ្រោះជាតិកំពុងត្រូវបានគេលើកយកមកជជែកយ៉ាងផុសផុលនៅរាត្រីនេះលោកជីមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានចូលរួមមកបកស្រាយរឿងរ៉ាវនេះនិងកម្មវិធីនយោបាយផ្សេងទៀតរបស់បកប្រឆាំងតាមរយៈបទសម្ភាសន៍ជាមួយនឹងវ៉ាន់សុគន្ធាលោកជីមសវណ្ណបានបញ្ជាក់ថាថវិកាចំនួន$50,000សម្រាប់ឃុំសង្កាត់នីមួយៗគឺជារឿងអាចធ្វើទៅបានប្រសិនបើគណៈបកសង្គ្រោះជាតិកាន់អំណាចនោះហើយលោកបញ្យល់ដែរថាថវិកាទាំងនេះគឺបានមកពីការរំលែកចេញពីថវិកាជាតិតើតើនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងវ៉ាន់សុគន្ធានិងលោកជីមសវណ្ណជំរាបសួរអាដាមជុនសុវណ្ណបាទអរគុណច្រើនមែនទែនដែលអាដាមបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFP ដែលផ្ទាល់អនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសន៍នៅពេលនេះអាដាមជុនសុវណ្ណគឺជាប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិនិងជាអ្នកនាំពាក្យគណៈបកផងអាដាមដោយសារតែប្រជាពលរដ្ឋខ្មែរទូទៅនឹងបានស្គាល់ច្បាស់ហើយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំមួយដែលកើតចេញពីគណៈបកសំរងស៊ីនិងគណៈបកសិននោះដូច្នេះហើយខ្ញុំមិននិយាយច្រើនទាក់ទងទៅនឹងគោលដៅក៏ដូចជាប្រវត្តិនៃគណៈបកទេឥឡូវនេះយើងចូលទៅកម្មវិធីនយោបាយតែម្ដងតើគណៈបកសង្គ្រោះជាតិមានកម្មវិធីនយោបាយពិសេសយ៉ាងដូចនេះខ្លះទៅសម្រាប់ការឃោសនាបោះឆ្នោតដូចជាការបោះឆ្នោតនៅពេលខាងមុខនេះបាទជាបឋមសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិទាំងអស់បោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិផ្លាកសញ្ញារូបសញ្ញាគឺព្រះអាទិត្យរះបាទអត់មានលេខរៀងទេព្រោះលេខរៀងតាមពីសង្កាត់ទៅមួយទៅសង្កាត់មួយឃុំមួយទៅឃុំមួយខុសគ្នាបាទហើយហេតុអីបានជាបោះឲ្យគណៈបកសង្គ្រោះជាតិពីព្រោះយើងមានគោលនយោបាយ5ចំណុចក្នុងគោលនយោបាយ5ចំណុចនេះមានគោលនយោបាយចុងក្រោយដែលជាគោលនយោបាយអភិវឌ្ឍទៅរួចឬទៅមិនរួចគឺនៅគោលនយោបាយទី5នឹងឯងវាខុសពីគណៈបកដទៃគឺយើងយល់ឃើញថាតាំងពីឆ្នាំ2002រហូតមកដល់ពេលនេះគឺការអភិវឌ្ឍឃុំសង្កាត់មិនទាន់មានប្រសិទ្ធភាពតាមតែការរំពឹងទុកទេបាទចឹងហើយបានជាយើងស្រាវជ្រាវទៅយើងយល់ឃើញថាចំណុចតែមួយគត់គឺអត់មានថវិកាគណៈបកសង្គ្រោះជាតិនៅឆ្នាំ2018បោះឆ្នោតជាតិហើយប្រឹងឲ្យឈ្នះបោះឆ្នោតជាតិកាន់កាប់រដ្ឋាភិបាលយើងនឹងអនុម័តច្បាប់ថវិកាសម្រាប់ឆ្នាំ2019បែងចែកថវិកាប្រមាណកន្លះលានដុល្លារក្នុងមួយឆ្នាំបាទក្នុងមួយឃុំទៅឲ្យឃុំសង្កាត់គ្រប់ឃុំសង្កាត់ទាំងអស់យើងគិតតិចឬច្រើនលើសលោកខ្វះខាតទីទុយទៅតាមចំនួនប្រជាពលរដ្ឋហើយមិនប្រកាសថាគណៈបកនយោបាយណាទេឲ្យទាំងអស់1646ឃុំហ្នឹងគឺកន្លះលានដុល្លារនេះយើងអាចធ្វើបានគណៈបកសង្គ្រោះជាតិយល់ឃើញថាយើងធ្វើបានហើយយើងត្រូវធ្វើឲ្យបានមែនទេទៅតើតាក់ទងទៅនឹងកម្មវិធីនយោបាយទាំង5ចំណុចហើយជាពិសេសចំណុចទី5គឺតាក់ទងទៅនឹងការផ្ដល់ថវិកា$50,000ក្នុងមួយឆ្នាំសម្រាប់ឃុំមួយឃុំនីមួយៗអញ្ចឹងអញ្ចឹងបានករណីនេះមករយៈនេះហាក់ដូចជាមានការវិបហាមកគណៈបកសង្គ្រោះជាតិខ្លាំងតាក់ទងទៅនឹងចំនួនលុយ$50,000នេះទាំងគូប្រជែងខាងគណៈបកនយោបាយក៏ដូចជាអ្នកភាពមួយចំនួនក៏បានលើកឡើងថាវាមិនអាចទៅរួចទេដោយសារតែលុយនោះវាដូចជាច្រើនពេកហើយក៏បន្ទាន់ពេកមិនអាចធ្វើបានទេសម្រាប់ដល់វិញទៅធ្វើយ៉ាងម៉េចបាន$50,000ហ្នឹងបាទក្នុងមួយឃុំបានលុយពីណាមកលុយដូចខ្ញុំជម្រាប$5,000 លានថវិកាជាតិចាយនៅទៅថ្នាក់ជាតិនិងថ្នាក់ខេត្តឥឡូវហ្នឹងយើងកាត់18ទៅ20%ពីថ្នាក់ជាតិបាទហើយយកមកចាយដល់ឃុំតែម្ដងឲ្យឃុំគាត់កាន់កាប់លុយកាក់ឲ្យឃុំគាត់អភិវឌ្ឍដោយផ្ទាល់ខ្លួនគាត់បើយើងនិយាយថាតាំងពីឆ្នាំ2002មកហើយតាំងពី93មកយើងមិនអាចបណ្ដុះបណ្ដាលមេឃុំយើងឲ្យចេះកាន់លុយ$50,000
គឺនោះគឺជាបញ្ហាមួយធំធេងមានន័យថាយើងចាប់មែនតើហើយគណៈបកសង្គ្រោះជាតិមើលឃើញសុតិតិនិយមមានសេចក្តីសង្ឃឹមថាមេឃុំចៅសង្កាត់គឺមានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលុយកាក់ហ្នឹងខ្វះតែឆន្ទៈនយោបាយនិងការបដិញ្ញាចិត្តទេហើយយើងមិនចាំបាច់និយាយថាហេតុអីបានគេមិនព្រមទម្លាក់លុយទៅឲ្យថ្នាក់មូលដ្ឋាននោះវាបញ្យល់ទៅវាវែងឆ្ងាយទៀតប៉ុន្តែគ្រាន់តែថាបើយើងចង់ជួយប្រជារាស្ត្រពិតប្រាកដយើងចង់ពង្រឹងសមត្ថភាពគុំរក្សាគុំសង្កាត់ពិតប្រាកដមែនគឺអាចធ្វើបានសម្រាប់អាដាមផ្ទាល់រឿង$50,000ក្នុងមួយឃុំនោះប្រកាសជាអាចទៅរួចប្រកាសយើងប្រកាសអានឹងចំពោះថាវិការមានស្រាប់នោះមិនទាន់គិតនៅពេលដែលយើងទប់ស្កាត់អំពើពុករលួយបានទៀតណាដូចជាការប្រមូលប្រាក់ចំណូលឲ្យបានច្រើនជាអតិបរមាព្រោះឥឡូវយើងនៅទៀតណា12-13% នៃ GDP ប្រាក់ចំណូលបើប្រៀបធៀបទៅប្រទេសខាងយើង24-25សហគមន៍រ៉ុប 40% ហើយយើងមើលឃើញថាវាបាត់ដោយសារអំពើពុករលួយច្រើននោះយើងអត់និយាយទេយើងប្រមូលបានបង្កើនហើយនៅបង្កើនប្រសិទ្ធភាពនៃការចំណាយការបំផង់វិក័យប័ត្រការដាក់ចំណាយលើអ្នកណាក៏ដឹងដែរថាអំពើពុករលួយវាជាជ្រៅយើងទប់ស្កាត់ពីចំណុចហ្នឹងយើងនឹងបានថាវិការមកទៀតណាខ្ញុំមានជំនឿថានឹងយើងត្រូវតែធ្វើឲ្យបានហើយចំណាយគេថាសន្យាខ្យល់ប្រជាពលរដ្ឋមិនមែនបងខ្យល់ទៅរដ្ឋាភិបាលទេប្រជាពលរដ្ឋបងពុនឲ្យលុយរបស់គាត់បងពុនឲ្យរដ្ឋាភិបាលជារៀងរាល់ថ្ងៃហើយពេលដែលឃោសនាបោះឆ្នោតគោលនយោបាយគឺជាពាក្យសន្យាបើគណៈបកណាកាន់កាប់រដ្ឋាភិបាលកាន់កាប់លុយដែលប្រជាពលរដ្ឋបងពុនគឺគណៈបកនោះជាអ្នកអនុវត្តជាអ្នកចាយលុយនោះហើយផ្ទុយទៅវិញខ្ញុំគិតថាប្រជាពលរដ្ឋខំបងពុនទៅឲ្យថ្នាក់រដ្ឋាភិបាលថ្នាក់ជាតិប៉ុន្តែនៅថ្នាក់មូលដ្ឋានទទួលបានមកវិញគឺតិចលុយណាស់ហើយបើបានខ្យល់វាច្រើនជាងណាតែវាមកតែខ្យល់វាច្រើនជាងពីព្រោះ$20,000-$30,000សម្រាប់ឃុំសង្កាត់នីមួយៗគ្រាន់តែបើកប្រាក់ខែឲ្យមន្ត្រីឃុំចាក់សាំងគ្រាន់តែបងថ្លៃទឹកថ្លៃភ្លើងនៅទីស្នាក់ការឃុំនោះបងស្ទើរតែមិនគ្រប់ផងដូច្នេះយើងមិនអាចនិយាយថាអភិវឌ្ឍវិមជ្ឈការអភិវឌ្ឍភូមិឃុំដោយគ្មានថវិកាទេអញ្ចឹងហើយបានជាចំណុចសំខាន់របស់យើងគឺត្រូវតែធ្វើម៉េចជួយឃុំសង្កាត់យ៉ាងហោចកន្លះលានដុល្លារក្នុងមួយឆ្នាំរៀងរាល់ឆ្នាំបាទអានោះបើងាកចេញពីកម្មវិធីនយោបាយពិសេសមួយនេះ4កម្មវិធីនយោបាយទៀតមានអីខ្លះសម្រាប់សំខាន់ផ្ដល់សិទ្ធិអំណាចទៅប្រជាពលរដ្ឋណាយើងមិនអាចអភិវឌ្ឍឲ្យប្រជាពលរដ្ឋសឹកទឹកភ្នែកទេនៅស្រុកខ្មែរអភិវឌ្ឍកន្លែងណាប្រជាពលរដ្ឋភ័យកន្លែងនោះណាអ្នកដែលគេសើចអ្នកគេញញឹមវាមានតែអង្គញានិងមន្ត្រីពុករលួយតែមួយចំនួនហ្នឹងហើយចំណែកប្រជាពលរដ្ឋវិញប៉ះដីគាត់សងគាត់តិចតួចបំផុតយើងមិនធ្វើចឹងទេអភិវឌ្ឍតតែមានការយល់ព្រមពីប្រជាពលរដ្ឋតតែបំរើឲ្យផលប្រយោជន៍ប្រជាពលរដ្ឋសួរយោបល់គាត់បើប៉ះដីរបស់គាត់ប៉ះផ្ទះរបស់គាត់ត្រូវតែសងគាត់តាមតម្លៃទីផ្សារឧទាហរណ៍សង់ហេដ្ឋារចនាសម្ព័ន្ធសង់ផ្លូវទៅប៉ះផ្ទះគាត់ត្រូវតែសងគាត់ហើយការសាងសង់នោះយើងត្រូវពិនិត្យមើលអំពីបរិស្ថានអំពីផលប៉ះពាល់ហើយជុំវិញធ្វើឲ្យគាត់ឈឺធ្វើឲ្យគាត់ប៉ះពាល់ដល់សុខភាពគាត់ធ្ងន់ធ្ងរអញ្ចឹងយើងផ្ដល់សិទ្ធិអំណាចដល់គាត់ក្នុងការធ្វើសេចក្តីសម្រេចណាហើយម្យ៉ាងទៀតប្រាក់កន្លះលានហ្នឹងគឺ$35,000អភិវឌ្ឍទៅលើផ្លូវលូទឹកកន្លែងកីឡាកន្លែងលេងសួនច្បារណាកន្លែងសួនច្បារកន្លែងកីឡាកន្លែងសានហោះស្រពមន្ត្រីសាលាយើងគឺឲ្យឃុំជាអ្នកធ្វើឲ្យឃុំទូខុសត្រូវដើម្បីជួយសម្រាប់បន្ទុកស្ត្រីជួយសម្រាប់បន្ទុកគ្រួសារកុំឲ្យពិបាកពុកម្ដាយក្នុងកម្រិតមន្ត្រីសាលានៅសុខភាពយើងត្រូវមានថ្នាំពេទ្យត្រូវមានគ្រូពេទ្យហើយនៅពេលដែលយើងអនុវត្តគម្រោងនៅថ្នាក់មូលដ្ឋានអញ្ចឹងយើងអាចជួយរំលែកធ្វើម៉េចការកម្មករដែលធ្វើការប្រើប្រទេសអាចជួយតាមគុំសង្កាត់បានដោយសារតែសកម្មភាពហ្នឹងមានការវិនិយោគមានការអនុវត្តគម្រោងទៅក៏អាចមកជួយបានបាទអាដាមសម្រាប់ការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះវិញមានតែគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទេដែលដាក់បេក្ខជននឹងគ្រប់ឃុំទាំងអស់មានន័យថា1646ឃុំសង្កាត់នៅទូទាំងប្រទេសកម្ពុជាតែម្ដងសម្រាប់គណៈបកសង្គ្រោះជាតិតើពួកគាត់ដែលជាបេក្ខជនចូលឈ្មោះនោះពួកគាត់ស្ថិតក្នុងវ័យណាភាគច្រើននេះគេបាទយុវជនភាគច្រើនមួយហើយបានជ្រើសពីកម្លាំងគណៈបកសង្គ្រោះជាតិភាគច្រើនទៅយុវជនហើយអ្នកដែលមានបទពិសោធន៍ក្នុងការដឹកនាំឃុំសង្កាត់ពីមុនខ្លះហើយដែលធ្លាប់ឆ្លងកាត់មិនតបានកាន់កាត់ឃុំសង្កាត់ទេក៏តែធ្លាប់ឆ្លងកាត់ការฝึกវើនឹងច្រើនឆ្នាំហើយបណ្ដុះបណ្ដាលអំពីការគ្រប់គ្រងអំពីការគ្រប់គ្រងរដ្ឋបាលការគ្រប់គ្រងថវិកាអំពីការរៀបចំធ្វើម៉េចដើម្បីដោះស្រាយបញ្ហានៅថ្នាក់មូលដ្ឋាននៅពេលដែលគាត់ជួបប្រទះហ្នឹងគឺបានបណ្ដុះបណ្ដាលច្រើនណាស់នៅក្នុងកំឡុងពេលឆ្នាំដល់ឆ្នាំ2002រហូតដល់ឆ្នាំ2017ហ្នឹងបាទហើយកម្រិតវប្បធម៌ពួកគាត់វិញដល់កម្រិតបាទកម្រិតវប្បធម៌គឺអាចធ្វើការបានហើយមានយុវជនថាមាននៅតាមទីក្រុងគឺថាមានដល់រហូតដល់តែអនុបណ្ឌិតក៏មានដែរបាទអនុបណ្ឌិតតែជាប់បរិញ្ញាបត្រជាប់អីហ្នឹងឃើញតែសុទ្ធតែក្មេងៗបាទក្មេងៗក៏ចូលមកដឹកនាំកិច្ចការនៅក្នុងឃុំហ្នឹងបាទអាដាមនៅពេលនេះពីកន្លែងនេះពេលដែលយើង
យើងកំពុងតែនិយាយគ្នានោះខ្ញុំចង់ឲ្យអាដាមបញ្ជាក់ប្រាប់ពលរដ្ឋខ្មែរមិនថាទាំងព្រមអ្នកសំជួបបារាំងឬក៏ប្រទូទៅទេដែលជាអ្នកបោះឆ្នោតនោះហេតុអ្វីបានជាពួកគាត់នឹងគួរតែបោះឆ្នោតដល់គណៈបកសង្គ្រោះជាតិបាទគណៈបកសង្គ្រោះជាតិជាគណៈបកអនាគតគាត់មានជំនឿហើយគាត់កន្លងមកហ្នឹងយើងបានបង្ហាញស្នាដៃដូចជាឃុំមួយចំនួនដែលយើងបានកាត់ពីឆ្នាំ2007 2002 2007 2012ហ្នឹងគឺថាយើងតែងតែឈ្នះទៀតហើយកិច្ចសន្យាណាក៏ដោយឯកសារណាប៉ះពាល់ដីនេះគឺគាត់ស្ញេហ្មងហើយខាត់ស្នាមរដ្ឋបាលនេះគឺថាគាត់អត់មានចូលលុយកាក់ទេគាត់ធ្វើឲ្យបានលឿនហើយគាត់តែងតែស្គាល់សុខទុក្ខប្រជាពលរដ្ឋហើយមេដឹកនាំគណៈបក្សសង្គ្រោះជាតិឯកឧត្តមប្រធានសំស៊ីឯកឧត្តមកឹមសុខាស្ដាប់បានបង្ហាញនៅស្នាដៃគំរូនៅក្នុងការដឹកនាំការពីជំនាន់មុនគាត់ធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុហ្នឹងគាត់ធ្វើបានដល់3ខែហ្នឹងប្រមូលលុយពេញឃ្លាំងហើយគ្មានអំពើពុករលួយទេគ្មានអ្នកណាពេលជំនាន់ហ្នឹងគ្មានអ្នកណាហ៊ានធ្វើអំពើពុករលួយទេបាទលុយចូលពេញឃ្លាំងប្រាក់ខែឡើងកកិលកក្រែងនេះជាគោលនយោបាយផលហើយគួបផ្សំជាមួយនឹងកប្បកិរិយារបស់មេដឹកនាំកាលណាដែលយើងមានឆន្ទៈនយោបាយមានការបដិញ្ញាចិត្តហើយយើងធ្លាប់ធ្វើអ្វីៗដើម្បីឲ្យប្រជាពលរដ្ឋមានជំនឿគឺយើងប្រកាសជាធ្វើបានក្នុងពេលខាងមុខបាទអាដាមដោយសារតែយើងមានពេលច្រើនទេនៅពេលនេះខ្ញុំមានសំណួរចុងក្រោយមួយទៀតតើគណៈបក្សសង្គ្រោះជាតិនឹងរំពឹងលទ្ធផលយ៉ាងណាដែរសម្រាប់បោះឆ្នោតនាពេលខាងមុខនេះភាគច្រើនគាត់ក្នុងចាត់%បាទថាมันអាចពុំសូម%បានណាក្នុងថាជាលើសពី50%ណាលើសពី50%ហ្នឹងជាសារនយោបាយដែលយើងមើលមកយើងគិតឲ្យវាទុតិយនិយមតិចចុះពីព្រោះវាមាន 3-4 ចំណុចចឹងណាលទ្ធផលរបស់ឆ្នាំ2013ការស្ទង់មតិរបស់អង្គការមួយខ្ញុំមិនបញ្ចេញឈ្មោះទេអង្គការចុងក្រោយហ្នឹងគេដើរផ្លូវខុសផ្លូវដើរត្រូវផ្លូវហ្នឹងគឺថាជាសញ្ញាដែលយើងអាចយកមកធ្វើជាមូលដ្ឋានក្នុងការវិយតម្លៃឧទាហរណ៍ដូចខែ1ឆ្នាំ2013គេស្ទង់មតិថារដ្ឋាភិបាលសម័យដើរផ្លូវខុសប្រមាណគេថាដើរផ្លូវខុស 79% ដើរផ្លូវត្រូវ 20% ប៉ុន្តែមកដល់ខែ3ឆ្នាំ2017វាដើរផ្លូវខុស 48% ហើយដើរផ្លូវត្រូវ 50% អញ្ចឹងយើងឃើញមានថាអូគណៈបកកណ្ដាលអំណាចបាត់បង់ការគ្រប់គ្រងច្រើនបើប្រៀបធៀបទៅនឹងឆ្នាំ2013ដូច្នេះកម្លាំងគណៈបកសង្គ្រោះជាតិការឡើងខ្លាំងការគ្រប់គ្រងការឡើងខ្លាំងហើយនៅមានបញ្ហាដទៃទៀតដែលគាត់ធ្វើមិនបានហើយជាពិសេសអង្គើអយុធធម៌កើតឡើងចំពោះអ្នកដែលមានមតិផ្ទុយពីគាត់ខុសពីគាត់ហ្នឹងគាត់ធ្វើបាបទាំងអង្គើអយុធធម៌ហ្នឹងគេឃើញទាំងអស់គេដឹងទាំងអស់ដូច្នេះខ្ញុំគិតថាដោយប្រជាពលរដ្ឋលោកមានព័ត៌មានគ្រប់គ្រាន់ហើយគាត់មានសុភវិនិច្ឆ័យត្រឹមត្រូវគាត់យល់ដឹងពីកាតព្វកិច្ចរបស់គាត់យល់ដឹងតែពីការទទួលខុសត្រូវក្នុងនាមប្រជាពលរដ្ឋម្នាក់ក្នុងការកសាងប្រទេសជាតិក្នុងប្រវត្តិសាស្ត្រដូច្នេះដាច់ខាតគឺគាត់នឹងជួយតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានហើយជាពិសេសគឺសន្លឹកឆ្នោតរបស់គាត់មួយសន្លឹកហ្នឹងគាត់តម្លាក់ឲ្យគណៈបក្សសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខបាទអរគុណអាដាមសម្រាប់បទសម្ភាសន៍នៅពេលនេះសូមជម្រាបអរគុណបាទហើយសូមជម្រាបបងប្អូនដែរថាកុំមើលទៅលើលេខរៀងពីព្រោះលេខរៀងពីឃុំមួយទៅឃុំមួយខុសគ្នាអញ្ចឹងសូមឲ្យមើលតែផ្លាកសញ្ញាព្រះទៅបានហើយបាទហើយគូកញ្ចង់បាទសូមអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ Kem Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹង Kem Probiotic ជាផលិតផល PPM និង Conferel ដែលចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Sinbenju ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គាំទ្រដោយភ្ញៀវជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងសហករណ៍សរីរាង្គខ្មែរលក់បណ្ដាញសរីរាង្គផ្លែឈើស្រស់ៗដែលគ្មានជាតិគីមីពុលសូមទាក់ទងលេខទូរស័ព្ទ077 299 963ឬ012 310 234ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីមេដឹកនាំផ្ដាច់ការប៉ាណាម៉ា Manuel Noriega ជាមិត្តនិងជាសត្រូវអាមេរិកបានស្លាប់ជំវិញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចា៎ជំរាបសួរសុភ័ណ្ឌ
សកមិញអតីតមេដឹកនាំបដិការប៉ាណាម៉ាលោក Manuel Noriega ដែលជានិមិត្តរូបនៃកំហុសនយោបាយអាមេរិកនៅទ្វីបអាមេរិកកណ្ដាលនៅក្នុងទសវត្សរ៍ឆ្នាំ 70-80 បានស្លាប់នៅយប់ថ្ងៃច័ន្ទទី 29 ឆ្លងចូលថ្ងៃអង្គារទី 30 ឧសភានេះនៅក្នុងជំនាយុ 83 ឆ្នាំតើលោក Manuel Noriega ជានរណាហើយមានប្រវត្តិរូបយ៉ាងដូចម្តេចខ្លះដែរបានជាព័ត៌មានខាងបច្ចេកវិទ្យាលោកនឹងចាប់អារម្មណ៍ខ្លាំងម្ល៉េះចាសភ័ណ្ឌលោកកើតនៅក្នុងឆ្នាំ 1934 ក្នុងសង្កាត់ដ៏ក្រីក្រមួយរបស់ប៉ាណាម៉ាក៏ក្នុងត្រកូលដ៏យ៉ាប់យ៉ឺនឪពុកជាបុគ្គលិកផ្នែកគណនេយ្យម្ដាយជាអ្នកបោសសម្អាតលោក Manuel Noriega បានត្រូវគ្រូបង្រៀនម្នាក់យកទៅចិញ្ចឹមជាកូនតាំងតែពីអាយុ 5 ឆ្នាំមកម្ល៉េះលោកមានបំណងចង់ក្លាយជាគ្រូពេទ្យតែដោយសារតែកង្វះថវិកានិងមធ្យោបាយក៏សុខចិត្តទទួលអាហារូបករណ៍ចូលរៀនសាលាយោធានៅប៉េរូនិងបានបំពេញការងារនៅក្នុងវិស័យនេះយ៉ាងសកម្មព្រមទាំងលេចធ្លោខ្លាំងនៅពេលដែល Manuel Noriega បានចូលរួមធ្វើរដ្ឋប្រហារទម្លាក់ប្រធានាធិបតីប៉ាណាម៉ានៅក្នុងឆ្នាំ 1968 ក្រោយមក Manuel Noriega ក៏បានចូលរៀននៅមជ្ឈមណ្ឌលបំពាក់បំពន់ទាហានជើងឆាត់របស់អាមេរិកទៀតជាកូនទាហានអាមេរិកពិតៗនិងត្រូវបានអាមេរិកជ្រើសរើសជាសហការីនៃទីភ្នាក់ងារចារកិច្ចនៅក្នុងអំឡុងឆ្នាំ 1970 ឆ្នាំ 1980 ព្រមទាំងធ្វើជាមេដឹកនាំចារកិច្ចយោធារបស់រដ្ឋាភិបាលប៉ាណាម៉ារយៈពេល 12 ឆ្នាំទៀតផងសុភ័ណ្ឌតាមការពិតទៅបរិះរូបខ្លាំងមុខម្នាស់ព្រោះមុខគាត់កទួលមិនដែលបានជាប់ឆ្នោតជាប្រធានាធិបតីប៉ាណាម៉ាទេក្រោយពីឧត្តមសេនីយ៍អូម៉ាTorrijos ដែលជាប្រមុខរដ្ឋបានស្លាប់ដោយចម្លែកនៅក្នុងឆ្នាំ 1981 មក Manuel Noriega បានក្រសោបគ្រប់គ្រងប្រទេសក្នុងនាមជាអគ្គមេបញ្ជាការកងទ័ពហើយនៅឆ្នាំ 1983 លោកក៏បានក្លាយជាបរិះដ៏មានអំណាចខ្លាំងជាងគេបំផុតរបស់ប៉ាណាម៉ាតែងតាំងនិងដកប្រធានាធិបតីស្រេចតែនឹងចិត្តលោក Manuel Noriega ដឹកនាំដោយផ្ដាច់ការប្រើកណ្ដាប់ដៃដែកនៅរវាងពីឆ្នាំ 1983 ដល់ឆ្នាំ 1989 ហើយការធ្លាក់ពីអំណាចរបស់លោកគឺជាការបិទបញ្ចប់របបដឹកនាំបែបសឹក21ឆ្នាំនៅប៉ាណាម៉ាចាតើលោក Manuel Noriega ខ្ទាតចេញពីអំណាចដោយសារតែអាមេរិកលើកទ័ពទៅវាយលុកនៅប៉ាណាម៉ានៅចុងឆ្នាំ 1989 នឹងមែនទេសុកមិញចាត្រូវហើយសុភ័ណ្ឌគាត់គឺជាមនុស្សរបស់អាមេរិកជាទាហានជើងឆាតដែលបំពាក់បំពន់ដោយអាមេរិកក៏ប៉ុន្តែក្រោយមក Manuel Noriega ក៏បានក្លាយទៅជាសត្រូវដ៏ខ្លាំងបំផុតរបស់អាមេរិកទៅវិញដែរពីព្រោះហេតុអីត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ថានៅក្នុងឆ្នាំ 1971 អាមេរិកដែលដឹកនាំដោយប្រធានាធិបតី Richard Nixon បានចាប់ផ្ដើមបើកនយោបាយប្រើកម្លាំងចារកិច្ចនៅក្រៅប្រទេសក្នុងក្របខ័ណ្ឌនោះអាមេរិកបានជ្រើសរើស Manuel Noriega សម្រាប់តំបន់អាមេរិកកណ្ដាលក៏ប៉ុន្តែ Noriega លេងល្បែងមុខពីរសុភ័ណ្ឌធ្វើជាចារកិច្ចឲ្យអាមេរិកផងតែក៏ការពារបណ្ដាញឧក្រិដ្ឋជនជួញដូរគ្រឿងញៀននៅកាកតែលទៀតដោយស៊ីចំណេញតាំងថ្លៃដឹកជញ្ជូនគ្រឿងញៀនស៊ីចំណេញខាងផ្នែកលាងលុយកខ្វក់ទៀតហើយក្នុងនាមជាភ្នាក់ងារ CIA លោក Manuel Noriega លួចផ្ដល់ព័ត៌មានសម្ងាត់ឲ្យទៅគូបានិងលក់អាវុធទៅឲ្យពួកអូទៀននៅអាមេរិកឡាទីនទៀតបូកផ្សំនឹងរបៀបដឹកនាំផ្ដាច់ការដកឬក៏ដាក់ប្រធានាធិបតីស្រេចតែនឹងចិត្តកំចាត់កំចាយសម្រាប់សកម្មជនបកប្រឆាំងនិងលុបចោលលទ្ធផលបោះឆ្នោតប្រធានាធិបតីដែលបកប្រឆាំងឈ្នះឆ្នោតទៀតភាពតានតឹងជាមួយនឹងអាមេរិកមានការឡើងកាន់តែខ្លាំងនៅឆ្នាំ 1989 Manuel Noriega បានប្រកាសស្វ័យប្រកាសធ្វើជាមេដឹកនាំធ្វើជាប្រធានាធិបតីដឹកនាំប្រទេសប៉ាណាម៉ានិងប្រកាសសង្គ្រាមជាមួយនឹងអាមេរិកតែម្ដងដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប៉ាណាម៉ាប្រហែលថ្ងៃក្រោយមកទៀតគ្រាន់តែមានលេះទាហានអាមេរិកម្នាក់ត្រូវបានសម្លាប់ដោយទាហានប៉ាណាម៉ានោះអាមេរិករបស់លោក Bush ដែលទទួលស្គាល់ថាករណី Manuel Noriega គឺជាបរាជ័យនៃនយោបាយការបរទេសអាមេរិកដ៏ធ្ងន់ធ្ងរនាសម័យនោះមានលេសគ្រប់គ្រាន់ក៏បញ្ជូនទាហានចំនួន 24,000 នាក់នៅថ្ងៃទី 20 ធ្នូឆ្នាំ 1989 ទៅវាយលុកលើប៉ាណាម៉ានិងតាមពាត់ចាប់ Manuel Noriega បាននៅថ្ងៃទី 3 ខែមករាឆ្នាំ 1990 រួចបញ្ជូនមកកាត់ទោសនៅមីអាមីនៅឆ្នាំ 1992 ឲ្យជាប់ពន្ធនាគារ 40 ឆ្នាំក៏ប៉ុន្តែបានបញ្ចុះមកវិញត្រឹម 17 ឆ្នាំនៅឆ្នាំ 2010 ដោយសារតែបានធ្វើចរិតល្អចាសសុកមិញជំមានជាប់តាក់ទងអីទៅនឹងប្រទេសបារាំងដែរបានជាត្រូវមកជាប់ពន្ធនាគារនៅប៉ារីសឯនោះវិញចាសសុភ័ណ្ឌអ្វីដែលគួរឲ្យភ្ញាក់ផ្អើលមួយទៀតតាក់ទងនឹងលោក Manuel Noriega នេះគឺគាត់ធ្លាប់បានទទួលមេដាយអិសរាជយសពីប្រទេសបារាំងនៅក្នុងឆ្នាំ 1987 តាមការពិតទៅមេដាយកិត្តិយសនោះគឺក្នុងក្របខ័ណ្ឌនៃទំនាក់ទំនងការទូតទេនៅសម័យនោះក្នុងនាមជាមេដឹកនាំទូបាច់ផ្ដាច់ការក្តីទោះមានលក្ខជំនួយគ្រឿងញៀនអាវុធក្តីក៏បារាំងទទួលលោក
Manuel Noriega នោះឲ្យចេញចូលប្រទេសបារាំងក្នុងនាមជាថ្នាក់ដឹកនាំរដ្ឋដែរលោកបានទិញអចលនទ្រព្យនៅទីក្រុងប៉ារីនៅទីក្រុងម៉ាក់សីមានផ្ទះជាច្រើនខ្នងនិងមានគណនីនៅក្នុងធនាគារជាច្រើនទៀតក៏ប៉ុន្តែទាំងអស់នេះគឺមិនបានរំខានដល់អំណាចតុលាការបារាំងទេដែលក្នុងការកាត់ទោសលោក Manuel Noriega ថាយកលុយមកលាងនៅឯប្រទេសបារាំងគឺលាងលុយកខ្វក់ក្នុងពេលដែលគាត់កំពុងតែជាប់ពន្ធនាគារនៅអាមេរិកតុលាការទីក្រុងប៉ារីក៏បានកាត់ទោសដោយកំបាំងមុខឲ្យនៅឆ្នាំ1999និងម្ដងនៅឆ្នាំ2010ម្ដងឲ្យជាប់ពន្ធនាគារ7ឆ្នាំហើយដូច្នេះហើយបានជាបារាំងទាមទារឲ្យអាមេរិកធ្វើបច្ចាបាន Manuel Noriega នេះមកទីក្រុងប៉ារីដើម្បីទទួលទោសមកស្នាក់នៅក្នុងពន្ធនាគារពេទ្យពីព្រោះពេលនោះសុខភាពលោកដុនដាបផ្សាច់ទៅហើយក៏ប៉ុន្តែនៅឆ្នាំ2011ដោយមានការស្នើសុំពីភាគីប៉ាណាម៉ាដែលក៏ត្រូវការចង់កាត់ទោសលោក Manuel Noriega នេះពីបទបានធ្វើឃាតមេបកប្រឆាំងជាច្រើនអ្នកក្នុងពេលកាន់អំណាចនោះបារាំងក៏យល់ព្រមទៅដូច្នេះនៅទីបំផុត Manuel Noriega ក៏ត្រូវបញ្ចប់ជីវិតនៅក្នុងពន្ធនាគារប៉ាណាម៉ាដែលជាប្រទេសកំណើតរបស់ខ្លួនហើយជាចុងក្រោយបំផុតនោះគឺជាប់ឃុំឃាំងនៅក្នុងគេហដ្ឋានក្បែរក្រុមគ្រួសារកាលពីខែមីនាដើម្បីត្រៀមវះកាត់ដុំសាច់នៅក្នុងខួរក្បាលហើយក៏បានស្លាប់នៅយប់មិញទៅអរគុណសុកមីងសម្រាប់បទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកបារាំងអន្តរជាតិ AFP ទៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7 ព្រឹកស្អែកសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា